ទោះបីជាធ្លាប់បានឆ្លងកាត់សង្គ្រាមអស់ជាច្រើនចំនួនក៏ដោយក៏លោកសឿងសារ៉ាត់មិនដែលរងគ្រោះរហូតដល់ពីការអវយវៈណាមួយឡើយទើបតែមកដល់ពេលស្រុកអស់សង្គ្រាមលោកបែរជាខ្លាចខ្លួនជាជនពិការដោយសារគ្រាប់កាំភ្លើងទៅវិញបរិសជនជាតិទំពួនដែលបច្ចុប្បន្នរស់នៅក្នុងតំបន់ព្រៃនៃស្រុកអណ្ដូងមាសខេត្តរតនគិរីរូបនេះអះអាងថាលោកដាច់ជើងមកខាងនេះនៅឆ្នាំ2009ដោយសារចំនួនដីធ្លីជាមួយក្រុមហ៊ុនដីសម្បទានសេដ្ឋកិច្ចមួយនៅក្នុងខេត្តនេះមូលហេតុដែលសារដែលអញ្ញាធរគាត់ច្បាអាបាស្រុកនឹងអញ្ញាធរភូមិឃុំនឹងគាត់ប្រមូលតញ្ញនបាននឹងគាត់ទៅចុះឈ្មោះនៅភូមិគ្រួសារនឹងឲ្យប្រគល់ទៅឲ្យក្រុមហ៊ុនដល់អញ្ចឹងថាប្រជាពលរដ្ឋនឹងព្រមព្រៀងអស់ហើយបាទការពុតទៅខ្ញុំចំពោះរូបខ្ញុំអត់ដឹងទេគាត់ដឹងថាគេលក់ដីដែលខ្ញុំរស់នៅសប្ងាយទេអត់ដឹងទេបាទអញ្ចឹងខ្ញុំយល់ថាពួកខ្ញុំជាប្រជាពលរដ្ឋនៅក្រមអាវ៉ាតរដ្ឋាភិបាលដែលដឹកនាំបន្ទុយទៅវិញរដ្ឋាភិបាលមិនស្មោះត្រង់មើលប្រជាពលរដ្ឋបាទយកតែស្មោះដល់លក់ដីទៅយកលុយទាំងអស់តាក់កប៉ាល់គេណាខ្លះទិញឡានណាខ្លះទិញអីអីទៅប្រជាពលរដ្ឋមានស្អីលះហាមរហូតដល់ខ្ញុំឡងតាវ៉ាមកបញ្ជាឲ្យប្រគល់ឲ្យក្រុមហ៊ុនតែម្ដងថាពួកឯងធ្វើអីធ្វើទៅអញ្ចឹងបានក្រុមហ៊ុនបញ្ជាទៅហ៊ានបាញ់ខ្ញុំលោកសឿងសារ៉ាត់ស្ថិតក្នុងចំណោមអ្នកភូមិជនជាតិដើមភាគតិចមួយចំនួនទៀតដែលក្រាញនីលមិនព្រមចាក់ចេញពីដីចំការរបស់ខ្លួនដោយសារពួកគេអះអាងថាពួកគេបានរស់នៅនិងធ្វើចំការស្វាយចន្ទីនៅលើដីនោះអស់រយៈពេលជាច្រើនឆ្នាំមកហើយមុនពេលដែលក្រុមហ៊ុនចូលមកដល់ប៉ុន្តែការតស៊ូដើម្បីការពារផ្ទះសម្បែងនិងដីធ្លីរបស់បុរសជាឪពុកនៃកូន5នាក់រូបនេះមិនត្រឹមតែមិនអាចរក្សាដីធ្លីរបស់ខ្លួនបានទេគឺថែមទាំងធ្វើឲ្យរូបលោកត្រូវបាត់បង់ជឿមកខាងថែមទៀតមានតែរឿងអត់បាយស្លាប់អត់បាយមិនមែនស្លាប់កាត់ជំងឺទេស្លាប់អត់បាយបាទសុំទានពីណាឲ្យហើយដូចខ្ញុំរូបភាពខ្ញុំនឹងមនុស្សពីការសុំទានពីណាឲ្យគេអត់ឲ្យទេមនុស្សអត់មានបជីគេល្បីថាខ្ញុំនឹងបះបោគេប្រសាំងមួយអំណាចប្រសាំងមួយរដ្ឋាភិបាលខ្ញុំមិនប្រសាំងមួយពីណាទេខ្ញុំប្រាប់ជំរាបតាមពុទ្ធសាសនាក៏ដូចនឹងដែរខ្ញុំមិនប្រសាំងទេស្នើឲ្យរដ្ឋាភិបាលគំធួរដោយរបបបៃស្នាមរបបពលពតនឹងលោកសឿងសារ៉ាត់បានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការខេត្តនិងបានស្វាស្វែងរកជំនួយពីមជ្ឈដ្ឋាននានាដើម្បីទាមទារយុត្តិធម៌សម្រាប់រូបលោកប៉ុន្តែលោកអះអាងថាបណ្ដឹងរបស់លោកពុំត្រូវបានគេចាត់ការឡើយដោយគ្មានដីធ្លីនិងផ្ទះសម្បែងរបស់ខ្លួនតទៅទៀតបច្ចុប្បន្នលោកសឿងសារ៉ាត់និងក្រុមគ្រួសារបានមកសុំស្នាក់អាស្រ័យជាបណ្ដោះអាសន្ននៅលើដីធ្លីជនជាតិដើមភាគតិចផ្សេងទៀតនៅទីនេះលោកស្រីភីថែមគឺជាប្រពន្ធរបស់លោកសឿងសារ៉ាត់នេះយើងដាញ់ដូចយើងថ្លន់យកដីហើយយើងបាញ់ម្ចាស់គេទៀតហើយដីក៏ជូនទៀតហើយម្ចាស់ក៏ក្រទៀតគ្នាក្រហើយអុយក្រទៀតយើងមិនអត់នឹងខ្ញុំឆ្ងល់ដែរមានជនជាតិដើមភាគតិចយ៉ាងតិច7ក្រុមកំពុងរស់នៅក្នុងខេត្តរតនគិរីនេះរួមមានជនជាតិទំពួនក្រឹងចារាយកញ្ចក់លុនកាវ៉ែតនិងប្រៅជនជាតិដើមភាគតិចទាំងនេះពឹងអាស្រ័យជាសំខាន់ទៅលើដីស្រែចម្ការនិងអនុផលព្រៃឈើដើម្បីទ្រទ្រង់ជីវភាពរស់នៅតាមបែបប្រពៃណីរបស់ពួកគេក្រុមមន្ត្រីអង្គការក្រៅរដ្ឋាភិបាលមួយចំនួននៅក្នុងខេត្តនេះលើកឡើងថាដោយគ្រួសាររបស់លោកសឿងសារ៉ាត់ដែរអ្នកភូមិជនជាតិដើមភាគតិចជាច្រើនទៀតនៅទីនេះបាននឹងកំពុងប្រឈមនឹងការបាត់បង់ដីស្រែចម្ការនិងជីវភាពរស់នៅតាមបែបប្រពៃណីរបស់ពួកគេដោយសារការផ្ដល់ដីសម្បទានសេដ្ឋកិច្ចរបស់រដ្ឋាភិបាលទៅឲ្យក្រុមហ៊ុនឯកជនលោកញ៉ាន់នីគឺជាមន្ត្រីកម្មវិធីនៃអង្គការសមាគមខ្មែរលើដែលមានមូលដ្ឋាននៅក្នុងខេត្តរតនគិរីនេះតែអនាគតផ្កត់នឹងអស់នេះមើលតាមការមើលឃើញរបស់យើងព្រោះបច្ចុប្បន្នគាត់ប៉ុណ្ណឹងឯងតទៅពេលអនាគតទៀតមន្ត្រីសិទ្ធិមនុស្សដែលបានតាមដានការវិវត្តនៃការផ្ដល់ដីសម្បទានសេដ្ឋកិច្ចនៅក្នុងខេត្តនេះបានលើកឡើងថាគោលនយោបាយសម្បទានដីសេដ្ឋកិច្ចរបស់រដ្ឋាភិបាលនេះមិនត្រឹមតែមិនបានជួយធ្វើឲ្យប្រសើរឡើងដល់ជីវភាពរស់នៅរបស់អ្នកភូមិជនជាតិដើមភាគតិចប៉ុណ្ណោះទេតែផ្ទុយទៅវិញវារឹតតែធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវភាពរស់នៅរបស់ពួកគេទៅវិញលោកឆៃធីគឺជាអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តរតនគិរីនេះក្រុមហ៊ុនសម្បទានដែលផ្ដល់មកខេត្តរតនគិរីនេះយើងឃើញទី1ពាក់ព័ន្ធបញ្ហាបៃណីវប្បធម៌ជនជាតិដើមភាគតិចហើយនឹងចំណេះដឹងរបស់គាត់គឺគាត់មិនងាកទៅធ្វើការឲ្យក្រុមហ៊ុននេះដោយសារគាត់មិនមានចំណេះដឹងមិនមានទម្លាប់ក្នុងការដើរស៊ីស្នួរគេនេះជាបញ្ហាបៃណីវប្បធម៌ពួកគាត់
hay mùi tiết dương khơi nhá thà cầm hôn mà vinh dốt chỉ câu cá cứ đầm rơi ở miền ca cầm rộp sận nốt hay năng cầm rộp chạm đầm bay thua ca áp hì vót ở miền phiệp và xá nơi nông xã công mù than này mùi mùi bần tế cầm hôn mà cứ dương khơi mà miền ta chùm luôn rồi viên phải chia bộ rốt hay năng cầm hôn chân hay thua ơi phải chia bộ rốt ở chùm nửa ta lời cầm hôn hay phải chia bộ rốt bùng miền thực chất nào mùi ត្រេកអរនឹងក្រុមហ៊ុនមកអភិវឌ្ឍទេក្នុងក្រុមចុងឆ្នាំ2013ទីដីចំនួន2លាន600,000ហិកតាឬស្មើនឹងប្រមាណជាង70%នៃផ្ទៃដីដែលអាចដាំដុះបានរបស់ប្រទេសកម្ពុជាត្រូវបានជួលទៅឲ្យក្រុមហ៊ុនឯកជនចំនួនជាង200ចិតសិបក្រុមហ៊ុនក្នុងរូបភាពជាដីសម្បត្តិសេដ្ឋកិច្ចដើម្បីដាំដំណាំកសិឧស្សាហកម្មជាពិសេសដំណាំកៅស៊ូនេះបញ្ជាក់តាមអង្គការ Global Witness ដែលបានបង្ហាញនៅក្នុងរបាយការណ៍ចុងក្រោយមួយរបស់ខ្លួនផងដែរថាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចទាំងនេះបានធ្វើឲ្យប៉ះពាល់ដល់តំបន់ព្រៃដែលជនជាតិដើមភាគតិចរស់នៅជាលក្ខណៈប្រពៃណីលោកឆៃធីនៃសមាគមការពារសិទ្ធិមនុស្សអាតហុកមានប្រសាសន៍បន្ថែមថាអ្នកដែលទទួលផលចំណេញគឺក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចទាំងនោះជាពិសេសគឺក្រុមហ៊ុនវៀតណាមដែលលោកអះអាងថាបានទទួលដីសម្បត្តិសេដ្ឋកិច្ចច្រើនជាងគេ
់ក្រុមហ៊ុនវៀតណាមហុងអាញ់ហ្គៃឡាយដែលបានទទួលដីសម្បទានសេដ្ឋកិច្ចជាច្រើនម៉ឺនហិកតាពីរដ្ឋាភិបាលកម្ពុជាបានបដិសេធថាក្រុមហ៊ុនរបស់លោកមិនបានឈូសឆាយរំលោភលើដីធ្លីរបស់អ្នកភូមិជនជាតិដើមភាគតិចណាមួយទេបើយើងចាំនិយាយ phép thì mình cũng không biết trong giấy phép thì chỗ nào có đất rẫy dân thì trong bản đồ nó cũng có rồi thì mình biết đấy nhưng mà trong cái bản đồ có nhiều rẫy dân là không có trong bản đồ của sinh viên đó thì mình cũng bà con nói đất bà con thì mình vẫn đỡ lại hết rồi chỗ nào được thì mình báo cáo chính quyền địa phương là chỗ đấy đúng cái rẫy bà con không thì nói đúng rẫy bà con thì mình vẫn đỡ lại cho bà con không mình ta khá là trong phan ti vì ở miền hướng đây ca và nhập phun thì bạn ta cho phơi chặt đai người việt miền đây ca và nhập phun là cũng có nhiều điểm khang khung mà ngày tháng chặt đai đây là cũng có nhiều tục quen nào được này មន្ត្រីសាលាខេត្តរតនគិរីមិនបានឆ្លើយតបទៅនឹងការស្នើសុំបទសម្ភាសជាមួយអភិបាលខេត្តទាក់ទងនឹងរឿងនេះទេប៉ុន្តែលោកជូសុភ័ក្រប្រធានមន្ទីរបរិស្ថានខេត្តនេះបានថ្លែងនៅក្នុងបទសម្ភាសមួយដែលលោកបានស្នើកុំឲ្យថតជាវីដេអូថាការផ្ដល់ដីសម្បទានសេដ្ឋកិច្ចដល់ក្រុមហ៊ុនឯកជនទាំងនេះនឹងមិនធ្វើឲ្យបាត់បង់ដីធ្លីជនជាតិដើមភាគតិចអស់នោះទេជាទូទៅគោលការណ៍រដ្ឋាភិបាលខ្ញុំថាមិនអាចដល់ឈានដល់ថ្នាក់ជនជាតិយើងអត់មានដីมันអាចដល់អញ្ចឹងបានប៉ុន្តែលើកលែងកថាខ្លួនឯងលក់ឲ្យគេខ្ញុំមិនដឹងទេណាបើលក់ឲ្យគេដីប្រមាណក៏លក់មិនចេះគ្រប់ទេប៉ុន្តែបើសិនជាគោលការណ៍របស់រដ្ឋាភិបាលបច្ចុប្បន្នគឺអញ្ចឹងដីរបស់អ្នកឯងមានកាត់ឲ្យអ្នកឯងវិញទាំងអស់ស្អីទាំងអស់រដ្ឋាភិបាលកម្ពុជានៅក្នុងរយៈពេលចុងក្រោយនេះបាននិងកំពុងសម្រេចលុបចោលនិងដកហូតដីសម្បទានសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជនមួយចំនួនហើយបានអះអាងថាខ្លួននឹងបន្តពិនិត្យមើលឡើងវិញនៅកិច្ចសន្យាជួលជាមួយក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចបន្ថែមទៀតដែលប៉ះពាល់ជាមួយប្រជាពលរដ្ឋតែទោះជាយ៉ាងនេះក្តីសម្រាប់លោកសៀងសារ៉ាត់វិញលោករំពឹងតិចតួចណាស់ថាលោកនឹងអាចទទួលបានដីចំការរបស់លោកវិញនោះបើរដ្ឋាភិបាលគាត់ចង់កែតម្រង់នយោបាយកុំឲ្យប្រជាពលរដ្ឋអត់បាយកែតម្រង់ក្រសួងហៅថាកុំឲ្យបាត់សាសនាជាតិដើមភាគតិចទៅគាត់បែងចែករំលែកដីណាក្រុមហ៊ុនឲ្យតែបានឲ្យមានប្រជាពលរដ្ឋឲ្យមានតែប៉ុណ្្នឹងបើគាត់ថាមិនអោយប្រជាពលរដ្ឋមានទេវាទៅអត់រហូតហ្នឹងហើយលោកបន្ថែមថាក្តីសង្ឃឹមដែលថាលោកក៏នឹងអាចទទួលបានយុត្តិធម៌មួយចំពោះការធ្លាក់ខ្លួនពីការដោយសារចំនួនដីធ្លីនេះក៏នៅឆ្ងាយសន្លឹមនៅឡើយដែរពីខេត្តរតនគិរីខ្ញុំសាយមុនី VOA